ំនេះឥណ្ឌូចិនកុហកខ្មែរអត់បានគេបំបែកជា3គណៈបកប្រជាពលករវៀតណាមដឹកនាំដោយហូជីមិញគណៈបកកុម្មុយនីសប្រទេសឡាវដឹកនាំដោយទ្រង់សុផានុវង្សគណៈបកប្រជាជនបដិវត្តខ្មែរបង្កើតថ្ងៃ28មិថុនា1151នៅស្រុកឈូកខេត្តកពតដឹងឲ្យច្បាស់បងណាហើយមើលម្ដងមួយជាមួយគ្នានឹងបើសិនណាយើងចង់ជួយជាតិយើងមែនគេរៀបចំបង្កើតបកនឹងហើយដេញបារាំងចេញពីឥណ្ឌូចិនបានហើយ9វិច្ឆិកា53ខ្មែរបានឯករាជ្យនៅណាខ្លះដែលឃើញរូបភាពឯកសារទាំងប្រមាណ54ពេលដែលគេសម្រេចឲ្យទ័ពយួនចេញពីទឹកដីកម្ពុជាបងប្អូនឃើញហើយអត់គេយកចេញទៅក៏ប៉ុន្តែគេយកបងប្អូនខ្មែរទៅច្រើនណាស់ប្រមាណជា4000នាក់54គេយកខ្មែរទៅ4000នាក់ខ្មែរដែលនៅកែបនៅកំពង់សោមនៅកពតជិះកប៉ាល់ទៅហាណូយខ្មែរនៅភូមិភាគអេសាននៅរតនគិរីមណ្ឌលគិរីស្ទឹងត្រែងជិះសំរីទៅហាណូយអេដាមប៉ែនសវណ្ណសាក់សៃរស់លោកបានទៅហាណូយដែរគេយកទៅជាង4000នាក់បើសិនណាគេគ្មានផែនការពិតប្រាកដច្បាស់លាស់ហេតុអី7មករា79ចេញអ្នកដែលគេយកទៅតាំងពីឆ្នាំ54នឹងចេញមកវិញនយោបាយមិនមែនរឿងចៃដន្យទេលោកភូបងប្អូនអញ្ជើញមករួមស្ដាប់ថ្ងៃនេះយកទៅគិតចោះខ្ញុំបញ្ជាក់ឲ្យច្បាស់អ្វីសុទ្ធតែមានផែនការមិនមែនធ្វើដោយយល់សប្តិទេបើគេប្រកាសបកគណៈបកប្រជាជនបដិវត្តខ្មែរបានហើយគេតស៊ូបោះឆ្នោតអត់ឈ្នះតស៊ូផ្លូវអាវុធឆ្នាំ40ជាងឆ្នាំ50ជាងយើងលឺទាំងអស់គ្នាខ្មែរយើងមិញនរណាអ្នកប្រកាសយួនវិញមិញអ្នកប្រកាសខ្មែរយើងមិញឆ្នាំ60ឆ្នាំ70ទសវត្ស60ទសវត្ស70នរណាអ្នកប្រកាសខ្មែរក្រហមយាកកងយើងមិញក្រែងយួនណាបង្កើតខ្មែរយើងមិញយាកកងក្រែងយួនណាបង្កើតខ្មែរក្រហមតែយើងដឹងរឿងនៅទាំងអស់ហើយអត់17មេសា75បានជ័យជំនះគេដូរឈ្មោះគណៈបកនឹងពីគណៈបកប្រជាជនបដិវត្តខ្មែរមកជាគណៈបកកុម្មុយនីសកម្ពុជាប៉ុលពតអ្នកដឹកនាំសម្លាប់ខ្មែរ7មករាគេបើកទ្វារប្រទេសដើម្បីឲ្យយួនចូលមកវិញគេដូរឈ្មោះគណៈបកកុម្មុយនីសកម្ពុជាឲ្យទៅជាឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាដល់ចេញឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាសន្ធិសញ្ញាទីក្រុងប៉ារី23/91ចូលរួមបោះឆ្នោតគេដូរឈ្មោះគណៈបកប្រជាជនបដិវត្តកម្ពុជាមកជាឈ្មោះគណៈបកប្រជាជនកម្ពុជាបើសិនណាយើងគូសបន្ទាត់មើល graphic បងណាមើលតារាងដឹកនាំណាតាំងពី3កុម្ភៈ1130ចុះមកបកគេតែមួយទេពីលើដល់ក្រោមរហូតដល់បច្ចុប្បន្នគេនៅមូលគ្នាដដែលអញ្ចឹងយើងហ៊ាននិយាយការពិតមួយគ្នាទេតោះខ្ញុំសង្ខេបជូនបន្តិចឲ្យដឹងអ្នកគ្នាចុះតស៊ូនៅទល់ដែន7មករា79ចូលមករៀបចំបោះឆ្នោតឆ្នាំ93បកធំធំ2ខ្ញុំយកមកលើកគណៈបកសេរីនិយមពុទ្ធសាសនាប្រជាធិបតេយ្យសេរីនិយមពុទ្ធសាសនាសឿនសាន1បាន10កៃគណៈបកហ្វុនសប៉ិចបាន58កៃ53កៃគណៈបកប្រជាជនបានប្រមាណចាញ់យើងឃើញបកធំធំ2ឆ្នាំ93ឆ្នាំ98ហ៊ុនសែនបច្ចេកចេញមកជាប្រមាណចែកចេញជាប្រមាណចែកចេញមកជាគណៈបកសំរងស៊ីចែកចេញនៅគណៈបកហ៊ុនសែនបច្ចេកគណៈបកលោកតាសឿនសានចែកចេញទៅជាគណៈបកតាសឿនសានគណៈបកអៀងមលី98.0ហ៊ុនសែនបច្ចេកធ្លាក់សំលេងបាន43រងស៊ីបាន15គណៈបកប្រជាជនចាប់ដើមឈ្នះនឹងហើយការញុះញង់បំបែកបំបាក់អត់ទាន់ចប់ពី98មក2003ពី98មក2003គេវាយកំទេចហ្វុនសំប៉ិចបំបែកចេញជាប្រមាណចម្រៀកបងលោកតាសឿនសានចប់ឲ្យខ្ញុំនិយាយនៅសល់ហ្វុនសំប៉ិចបែកចេញជាគណៈបកដើមថ្នោតរបស់លោកតាទុនចាយបែកចេញជាគណៈបកសង្គមថ្មីរបស់លោកអឹងហួតបែកចេញជាគណៈបករាជនិយមរបស់លយសុនឈៀងបែកចេញជាគណៈបកស្អីទៀតច្រើនសំរាសីបែកចេញទៅជា3
គណៈបកសំរងស៊ីនៅដដែលមួយខំវាសនាទៅគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យមួយហើយនឹងបានសផលទៅគណៈបកសង្គមយុទ្ធធម៌មួយនយោបាយបំបាយបំបាក់គេបានជោគជ័យមែនប្រកែមែនលទ្ធផលចាញ់ទាំងអស់គ្នា2003ចាញ់មិត្តខ្ញុំ2008មក2013ឥឡូវយើងមើល2008ម្ដងដែលខ្ញុំឲ្យឈ្មោះថាបន្ទាត់ក្រហមមកដល់ហើយកាលណាគេប្រើពាក្យថាបន្ទាត់ក្រហមបានន័យថាគ្រោះថ្នាក់ជាតិជាគ្រោះថ្នាក់ធំបំផុតពិបាកនឹងកែហើយ2008គណៈបក្សសិទ្ធិមនុស្សបង្កើតបាន3កែគណៈបក្សសំរងស៊ីបាន26កែគណៈបក្សប្រជាជន90កែពេញបឹកពី2008មក2013នេះគេបំផ្លាញជាតិស្រេចចិត្តសម្បត្តិដីអស់រាប់លានហិកតា70ទៅ99ឆ្នាំឲ្យក្រុមហ៊ុនយួនក្រុមហ៊ុនបរទេសគេធ្វើអីស្រេចចិត្តពីព្រោះ90កែនៅសភាលពៅណាមីដែលខ្ញុំឲ្យឈ្មោះថាបន្ទាត់ក្រហមមកដល់បើខ្មែរនៅតែមិនភ្ញាក់បើខ្មែរនៅតែមិនក្រោកហើយមិនរួមគ្នាទេចប់ហើយខ្មែរពេលនោះបានយើងចាប់ផ្ដើមជជែកគ្នា17កក្កដា2012នៅម៉ានីលប្រទេសហ្វីលីពីនខ្ញុំទៅម៉ានីលជាមួយអាដាមសំរាស៊ីអាដាមកឹមសខាឈប់និយាយរឿងអីទាំងអស់និយាយតែរឿងខ្មែរមួយម៉ាត់គត់រួមគ្នាបានបើរួមគ្នាមិនបានឈប់ធ្វើនយោបាយទៀតទៅពីព្រោះគេយកស្រុកយើងបាត់ហើយពេលនោះយើងសម្រេចថាបង្កើតចលនាប្រជាធិបតេយ្យសង្គ្រោះជាតិជាមួយគ្នារួមគ្នាបានមែនចេញមកយើងរៀបចំឲ្យទៅជាគណៈបកសង្គ្រោះជាតិមានការគ្រប់គ្រងមែនបានជោគជ័យដោយសារការរួមគ្នាបានបោះឆ្នោតលើកនេះឈ្នះក៏តែគេលួចគេលួចទៅគេថាយើងបាន55ខែគេបាន68តែយើងឈ្នះដល់អញ្ចឹងទៅសុំលពូនមីងយកទៅគិតពិចារណាចុះថាហេតុអីបានយើងឈ្នះគឺដោយសារការរួបរួមហើយពេលនេះម៉ោងនេះខ្ញុំនិយាយចំពោះមុខមហាជនខ្ញុំមិនញញើតនឹងនិយាយពីព្រោះរឿងជាតិបើសិនណាមានបុគ្គលណាបើសិនណាមានក្រុមណាមកពើងដើមទ្រូងដើរនិយាយថាបែកគ្នាទៅអញខ្លាំងបែកគ្នាទៅអញឈ្នះហៅគាត់មកសួរទៅបើចេះឈ្នះនោះឈ្នះយូរហើយបើចេះខ្លាំងប្រកែនោះឈ្នះយូរហើយដោយសារការរួមរួមគ្នានេះទេដែលធ្វើឲ្យខ្មែរមានជំនឿឡើងវិញដែលធ្វើឲ្យខ្មែរចេញពីផ្ទះគ្រប់គ្នាឡើងវិញដែលធ្វើឲ្យបងប្អូនយុវជនចេញមកគ្រប់គ្រងដោយសារការរួមរួមដូច្នេះអ្នកដែលបំបែកបំបាក់អ្នកដែលធ្វើឲ្យបែកបាក់វិញត្រូវទទួលខុសត្រូវចំពោះមុខប្រវត្តិសាស្ត្រខ្មែរនឹងនិយាយគ្នាឲ្យច្បាស់រឿងនេះសំខាន់ណាស់យើងខិតខំធ្វើបានមកដល់ចំណុចនេះត្រូវព្យាយាមការពារការរួមរួមនឹងរបៀបមិនទៅមុខទៀតគិតរឿងជាតិលពូណាមីយុទ្ធសាស្ត្ររបស់គេដើរលឿនជាងយើងទៅទៀតបោះឆ្នោតឲ្យភ្លាមយើងធ្វើការតវ៉ាដែលយើងប្រើពាក្យជាពាក្យទៅហ៊ានទៅចោះសមរភូមិមុខនៅកម្ពុជាសមរភូមិក្រៅគឺបងប្អូនខ្មែរនៅក្រៅប្រទេសឆ្លៀតឱកាសនេះអរគុណបងប្អូននៅមីលប៊ននៅប្រទេសអូស្ត្រាលីនៅសហរដ្ឋអាមេរិកនៅអឺរ៉ុបនៅក្រៅប្រទេសនៅគ្រប់នៅលើពិភពលោកនិងបងប្អូនខ្មែរនៅក្នុងប្រទេសជួយគណៈបកសង្គ្រោះជាតិសម្បើមណាស់បើគ្មានមធ្យោបាយពីមេលប៊ននេះទៅទេសកម្មភាពគណៈបក្សសង្គ្រោះជាតិនៅស្រុកខ្មែរក៏មិនបានប៉ុណ្ណឹងដែរយើងត្រូវហ៊ាននិយាយស្មោះត្រង់ជាមួយគ្នាបើពេលនោះយើងធ្វើនយោបាយគេក៏ធ្វើនយោបាយគេដឹងភ្លាមគេថាសង្ហើមសេដ្ឋកិច្ចរបស់បក្សសង្គ្រោះជាតិគឺខ្មែរនៅក្រៅប្រទេសដូច្នេះគេត្រូវរៀបចំឲ្យលឿនជាទីបំផុតដើម្បីវាយខ្មែរក្រៅប្រទេសឲ្យដួលវិញគេប្រើគ្រប់រូបភាពជាភាសាអុចអាលជាការនិយាយបំបែកបំបាក់ជាការបង្កើតបញ្ហាខ្មែរភ្លេចខ្លួនចាប់ផ្ដើមភ្លេចខ្លួនទៀតហើយចាប់ផ្ដើមភ្លេចខ្លួនចាប់ផ្ដើមចង់បែកគ្នាទៀតហើយហើយមិនក៏កំណត់រួមរួមនឹងកំណត់អីខ្លីម៉េះមិនក៏ចង់ធ្វើដូចភ្លើងច្បាស់អញ្ចឹងក្រែងយើងនៅសមរភូមិមុខកំពុងតែប្រយុទ្ធនោះដល់ដែលខ្ញុំមកនេះចំណុចទី1សំខាន់បំផុតមកអរគុណបងប្អូនដែលជួយគណៈបក្សសង្គ្រោះជាតិទី2និយាយពីរឿងការពារទឹកដីការពារពូជសាសប្រពៃណីដល់ប្រពៃរបស់យើងនៅឲ្យបានរៀបម៉េចគ្នាកំពុងតែក្រោកឈរនៅនោះស្មោះងាកមកស្មោះភូមិក្រោយចង់អស់គ្នាលេងហើយដល់ពេលនោះពួកយើងធ្វើម៉េចនៅខាងមុខក្រែងយើងថាយើងស្រឡាញ់ជាតិទាំងអស់គ្នាក្រែងយើងថាយើងចង់ជួយជាតិទាំងអស់គ្នា
ចំណុចនេះយកទៅគិតសាថ្មីឡើងវិញឲ្យលឿនជាទីបំផុតឲ្យលឿនជាទីបំផុតឥឡូវបងប្អូនចង់ថាឲ្យមានការផ្លាស់ប្ដូរយើងរៀបចំដឹកនាំនៅក្នុងប្រទេសឲ្យមានការផ្លាស់ប្ដូរនឹងដូរឲ្យទាល់តែបានរឿងអីយើងនៅខាងក្រៅនេះយើងទម្លាក់ដៃរឿងអីយើងនៅខាងក្រៅនេះមិនជួយរុញឲ្យទៅដល់គោលបំណងគោលដៅរបស់យើងដែលយើងកំណត់ដែលខ្ញុំសុំសុំថាយើងជិតដល់គោលដៅមួយហើយឥឡូវមើលតាម Facebook ដឹងទាំងអស់គ្នាប្រព័ន្ធបច្ចេកវិទ្យាមានគេបិទបាំងព័ត៌មានលេងបានហើយពីមុនគេប្រើយុទ្ធសាស្ត្រមួយថ្ងៃនេះខ្ញុំជម្រាបជូនឲ្យអស់តែម្ដងដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសនិងខ្មែរក្នុងប្រទេសគេរៀបចំប្រព័ន្ធផ្សាយទូរទស្សន៍គេតាមសាតេឡីតបងប្អូនខ្មែរមួយចំនួននឹកស្រុកណាចង់ឃើញព័ត៌មានពីស្រុកជួលមើលបើកមើលទៅឃើញល្អមែនគេទៅសង់ពហិគេទៅថ្វាយគុំលោកតាមតែគេអត់ប្រចាំងតែពេលគេវាយប្រសង់ខ្មែរឃើញទេគេប្រចាំងឲ្យឃើញរដ្ឋមន្ត្រីមួយចំនួនទៅដាំដើមឈើមួយដើមពីរដើមគេប្រចាំងឲ្យបងប្អូនឃើញនៅក្រៅនេះតែកាត់ឈើអស់មកប្រទេសគេអត់ប្រចាំងឲ្យឃើញទេឃើញអ្នកដែលរៀបចំខាងជលផលគេទៅប្រឡែងកូនត្រីមកស្បងពីស្បងក្នុងទឹកនេះគេយកដៃគេកោទឹកធ្វើខ្វឹកខ្វឹកចេះយើងឃើញតែយួនពេញទន្លេសាបអស់ត្រីមកទន្លេសាបចាប់ដល់ឃើញទេជានយោបាយមួយដើម្បីផ្ដាច់ខ្មែរក្រៅប្រទេសកុំឲ្យជួយខ្មែរក្នុងប្រទេសនយោបាយគេជិតបានជោគជ័យក៏ប៉ុន្តែបច្ចេកវិទ្យាដើរលឿនពីព្រោះគេផ្សាយព័ត៌មានមកចម្រៀងដែលយើងឲ្យឈ្មោះថាមិនមែនជាព័ត៌មានពិតពីសង្គមជាព័ត៌មានប្រជាបឋមលពូណាមីងនៅមែលប៊ននៅអូស្ត្រាលីដែលឃើញរដ្ឋមន្ត្រីគេចុះទៅបេះប៉ោមអីដែរដែលឃើញរដ្ឋមន្ត្រីគេចុះទៅច្រូតស្រូវដែរអត់សុទ្ធតែអានយោបាយប្រជាបឋមបោកប្រាស់ភ្នែករិះសុទ្ធសាធគេឲ្យធ្វើរដ្ឋមន្ត្រីធ្វើចាំជារដ្ឋមន្ត្រីកិច្ចការដែលត្រូវធ្វើប្រទេសជាតិធំហ៎មិនឯងចំណាយពេលទាំងហែគ្នាជិះឡានលិន Cruiser ដើម្បីទៅច្រូតស្រូវមកកណ្ដាប់ពីកណ្ដាប់នោះទេដើម្បីបោកប្រាស់រាជទេហើយនយោបាយបែបនេះនយោបាយដែលគេប្រើតាំងពីទសវត្ស50តាំងពីមិនទាន់មានបច្ចេកវិទ្យាដែលហៅថានយោបាយប្រជាបឋមហើយខ្ញុំតែងតែនិយាយត្រូវផ្សព្វផ្សាយព័ត៌មានពិតពីសង្គមតែគេបិទចិត្តឥឡូវ Facebook មានអ៊ីនធឺណិតមានយុវជនចាប់ផ្ដើមដឹងព័ត៌មានពិតពីសង្គមលោកឈឺចាប់ជាទីបំផុតចង់ឲ្យគាត់ចុះចេញពីតំណែងដល់យើងទៀមទាឲ្យគាត់ចុះចេញពីតំណែងស្អាគាត់ចេញមកថ្ងៃមុនអត់ឃើញមុខយូរហើយចេញមកថ្ងៃមុនខ្ញុំឃើញខ្ញុំនៅអូស្ត្រាលីនេះដែរមើលតាមបណ្ដាញ Facebook ទៅខ្ញុំអង្គុយរឺទៅដំទ្រូងគេថាគាត់ខុសអីឯងគាត់ចុះចេញធ្វើដល់នយោបាយរដ្ឋត្រីមិននិយាយអីចឹងអត់ដឹងថាអស់ឈើមកប្រទេសទេហើយអត់ដឹងថាអស់ត្រីពីទន្លេសាបទេហើយអត់ដឹងថាអស់រ៉ែទេហើយអត់ដឹងថារាជឈីចាប់ប៉ុណ្ណាទេហើយហើយទាំងអស់នេះបងប្អូនមើលឃើញទាំងអស់គ្នាហ្មងដល់ឃើញទៅបានយើងអង្គុយឬដំទ្រង់ថាយើងមិនគួរណាអភ័ព្វបាននយោបាយរដ្ឋត្រីបែបនេះសោះដល់ពេលដែលយើងត្រូវដូរហើយបងប្អូនដែលមាននានាការគ្រប់គ្រងគណៈបកប្រជាជនអីខ្ញុំគ្រប់គ្រងខ្ញុំគោរពពីព្រោះជាសិទ្ធិសេរីភាពរបស់បងប្អូនក៏ប៉ុន្តែក្នុងនាមយើងជាខ្មែរម្ចាស់ប្រទេសម្ចាស់អំណាចមើលរឿងសង្គមឲ្យឃើញសិនហើយយកមកគិតជាមួយគ្នាសិនពិចារណាពីព្រោះតាមវិទ្យាសាស្ត្រគេថាមនុស្សម្នាក់មានខួរក្បាលទម្ងន់ប្រហែល1គីឡូដូចគ្នាសំណួរសួរថាចេះប្រើខួរក្បាលគិតឲ្យអត់ឬមួយក៏ផ្កាប់មុខមើលអីលែងឃើញពេលដែលខ្ញុំនិយាយថាគេវាយប្រសង់មានវាយប្រសង់មែនទេអត់ពេលដែលខ្ញុំនិយាយថាកាប់ឈើបំផ្លាញព្រៃឈើមានមែនទេអត់ពេលដែលជួនអន្តោប្រវេសចូលមកក្នុងស្រុកខ្មែរច្រើនមានមែនទេអត់សួរសំណួរហ្នឹងដោយខ្លួនឯងឆ្លើយដោយខ្លួនឯងចុះហើយបើខ្ញុំណាខ្ញុំនិយាយមិនពិតនិយាយកុហកឡើងសួរដេញដោលខ្ញុំចុះខ្ញុំឆ្លើយទៅអស់សំណួរបានចេញឡានទៅផ្ទះខ្ញុំមកនេះមិនមកឃោសនាទេក៏ប៉ុន្តែខ្ញុំមកនិយាយរឿងពិតពីសង្គមចែករំលែកបន្ថែមដើម្បីចូលរួមចំណែកជួយសង្គ្រោះជាតិយើងមានមិនឥឡូវកម្លាំងមហាជនឡើងមកដល់កម្រិតហ្នឹងបើនិយាយជានៅក្រៅប្រទេសយើងអាចចាប់ផ្ដើមរាប់ថ្ងៃហើយសល់ប្រហែលថ្ងៃទៀតជ្រុះត្រូវទៅជ្រុះនៅអត់បានទេតែកម្លាំងដល់ប៉ុណ្ណេះហើយ
គាត់ប្រើភាសាមួយទៀតដែលភាសានោះខ្ញុំឡើងព្រឺខ្លួនដែរប្រយ័ត្នបាត់ដៃទី3ហើយខ្ញុំអង្គុយគិតអង្គុយសម្លឹងមើលបាត់ដៃខ្លួនឯងមានតែ2ហើយដល់ទី3នឹងគេបញ្ចេញមកពីកលៀតណា3ហ្នឹងនេះជាពាក្យសម្ដីរបស់អ្នកដឹកនាំដែលគ្មានការទទួលខុសត្រូវបងប្អូនលឺហើយឲ្យតែមានបញ្ហាអ្វីមួយគេថាក្រុមទី3អ្នកបកើតបាតកម្មបាញ់សម្លាប់ខ្មែរម្នាក់នៅស្មានក្បាលស្មល់គេថាក្រុមទី3វាលួចចូលមកបាតកម្មនៅស្ទឹងមានជ័យបាញ់ស្ត្រីម្នាក់លក់បាយស្លាប់គេថាគេអត់ដឹងទេក្រុមទី3ហ្នឹងហើយបាតដៃទី3របស់គេទាំងអស់នេះយើងដែលធ្លាប់រស់នៅប្រទេសជឿនលឿននៅអូស្ត្រាលីយើងដែលដឹងបែបផែនប្រជាធិបតេយ្យយើងដែលដឹងថាតើអាញាធរដែនដីរាជរដ្ឋាភិបាលការដឹកនាំនរណាជាអ្នកទទួលខុសត្រូវដល់ពេលយើងឃើញយើងឮវាបចេះហើយបានយើងនឹកអាណិតស្រុកកាន់តែខ្លាំងឥឡូវលោកពូណាមីងដែលអញ្ជើញចូលរួមខ្ញុំសង្ឃឹមថាលោកពូណាមីងធ្លាប់អញ្ជើញទៅលេងស្រុកខ្មែរដូចគ្នាក៏ប៉ុន្តែអ្នកទៅលេងស្រុកខ្មែរមានច្រើនប្រភេទខ្ញុំនិយាយក្នុងវត្តហើយខ្ញុំចូលចិត្តនិយាយត្រង់ណាបើថាទៅលេងត្រឹមតែទៅអាកន្លែងស្រីស្រាលបែងទេសប្បាយមែនក៏ប៉ុន្តែបើចង់ទៅឃើញភាពពិតនៃការរស់នៅរបស់ប្រជាប្រដ្ឋខ្មែរនៅជនបទបានដឹងថាពិបាកវេទនាមែនដូច្នេះមានអ្នកមួយចំនួនគេទៅមកវិញគេថាសប្បាយអើសប្បាយមែននៅសន្តិការមិនសិនតិចមានស្រីស្រាលបែងសប្បាយមែនយកដុល្លារពីនេះយកទៅចាយក៏ប៉ុន្តែគាត់ភ្លេចគិតថាខ្មែររស់ប្រាក់ចំណូលបានប្រមាណក្នុងមួយថ្ងៃខ្មែរជិត 30% រស់មួយដុល្លារបានទេមួយថ្ងៃនេះដែលគេកំណត់ថាភាពក្រីក្ររបស់ប្រជាជនជាតិគ្រប់គ្នាដែលរស់នៅលើពិភពលោកគេថានរណាដែលរស់រស់ប្រាក់ចំណូលបានក្រោមមួយដុល្លារក្នុងមួយថ្ងៃគេចាត់ទុកថារស់នៅក្រោមបន្ទាត់ភាពក្រីក្រឥឡូវគេមិនកំណត់ត្រឹមតែមួយដុល្លារទៀតគេកំណត់ឡើងដល់មួយដុល្លារកន្លះពីព្រោះអាមដាឡានោះគេថាវាលេងនិយាយបាត់ទៅហើយគេថាអ្នកដែលរស់បានប្រាក់ចំណូលក្រោមមដាឡាកន្លះគេហៅថារស់នៅក្រោមបន្ទាត់ក្រីក្រហើយទាំងអស់នេះដែលខ្ញុំសូមឲ្យលោកពូអ្នកមីងគិតពិចារណាឡើងវិញទាំងអស់គ្នាចោះដោយសារយើងនៅក្នុងវត្តពពុទ្ធជាបិតាសិទ្ធិមនុស្សពពុទ្ធធ្លាប់បដៅយើងវាមិនដើម្បីរស់ឲ្យបានសមសួនជាមនុស្សត្រូវការ5យ៉ាងព្រះអង្គលោកបដៅតាំងពី2500ឆ្នាំមុនដើម្បីរស់ឲ្យសមសួនជាមនុស្សត្រូវការ5យ៉ាងទី1ត្រូវការសម្ភារបំពាក់ចំណីអាហារសួរថាតើខ្មែរមានសម្ភារបំពាក់ចំណីអាហារគ្រប់គ្រាន់ហើយនៅចាប់ផ្ដើមសួរគ្នាយើងចុះទី2ត្រូវមានផ្ទះសម្បែងតើខ្មែរមានផ្ទះសម្បែងរស់នៅសមរម្យហើយនៅទី3ត្រូវការសុខាភិបាលប៉ែតខ្មែរមានលុយទៅព្យាបាលគ្រប់គ្នាហើយនៅហើយពេលដែលខ្ញុំលើករឿងទាំងអស់នោះឡើងដឹងគេថាខ្ញុំថាម៉េចទេគេថាខ្ញុំនិយាយតែរឿងដដែលដដែលខ្ញុំនិយាយរឿងនឹងតបដោសង្គមខ្មែរបានបានខ្ញុំជប់និយាយស្រីតងុនម្នាក់ប្តីសែងទៅដល់ពេទ្យគេទៀត100,000រៀល25ដុល្លារសហរដ្ឋអាមេរិកអត់មានលុយឲ្យគេគេទុកឲ្យដេកនៅគៀនយ៉ាក់ប្តីទៅយំសាពះអង្វរគេថាជួយបង្កើតកូនសិនទៅខ្ញុំទៅផ្ទះវិញខ្ញុំខ្ចីលុយគេខ្ញុំលក់មាន់បានយកលុយយកមកឲ្យពេទ្យគេអត់មើលទេស្ត្រីនោះស្រែកឈឺពោះជាង3ម៉ោងរហូតដល់ដាច់ខ្យល់ដង្ហែកូននំពេទ្យទាំងអស់នេះសំណួរសួរថាជីវិតខ្មែរអីក៏ថោកម្លេះ100,000រៀល25ដុល្លារយើងត្រូវដូរអារបៀបរបបដឹកនាំនឹងចេញហើយរដ្ឋមន្ត្រីគេនៅអង្គុយគេអីរដ្ឋមន្ត្រីធ្វើបងើយបើនៅអូស្ត្រាលីវិញណាចុះចេញពីតំណែង24ម៉ោងបើមិនចុះក៏គេដេញចេញដែរតែស្រុកខ្មែរអត់ទេរឿងសង្គមច្រើនណាស់ដែលខ្ញុំចង់មកជម្រាបជូនចឹងមិនថា1ម៉ោង2ម៉ោងនិយាយអស់ទេលោកពូអ្នកនេះត្រូវមានសម្ភារបំពាក់ចំណីអាហារត្រូវមានផ្ទះសម្បែងត្រូវមានថ្នាំសង្កូវទី4ត្រូវមានការសិក្សាអប់រំតើកូនខ្មែរមានសាលារៀនគ្រប់គ្រាន់ហើយនៅបើមានហើយតើការរៀនសូត្រមានកម្មវិធីគ្រប់គ្រាន់ល្អមានគុណភាពហើយនៅអត់ទី5ត្រូវការការងារធ្វើប្រាក់ចំណូលដល់ថ្លៃធ្នូដោយត្រឹមត្រូវដោយកិត្តិយសរៀនចប់អត់ការងារធ្វើទាំង5ចំណុចដែលព្រះលើកតាំងពី2500ឆ្នាំយកមកមើលនៅស្រុកខ្មែរខ្វះគ្រប់ចំណុចទាំងអស់
សម្រៀបពាក់ចំណៃអាហារផ្ទះសំបែងឆ្នាំសង្កូវការសិក្សាការងារធ្វើអត់ទាំងអស់ហើយយើងទទួលយកបានដែរយើងមកវត្តទាំងអស់គ្នាយើងដឹងរឿងនឹងទាំងអស់ដូច្នេះនាំគ្នាជួយលោកពូណាមីជួយសង្គ្រោះជាតិយើងយើងប្រើពាក្យព្រោះព្រោះកំតែពេលខ្លះខ្មែរយើងប្រើឲ្យតែព្រោះឲ្យតែបាននិយាយទេម្នាក់ម្នាក់សុទ្ធតែនិយាយថាមាតុភូមិកម្ពុជាជាទីស្រឡាញ់មាតុភូមិកម្ពុជាជាទីស្នេហាមាតុមាតុប្រែថាមេដាបើហ៊ានប្រើពាក្យថាមាតុភូមិកម្ពុជាត្រូវចាត់ទុកកម្ពុជាជាមេដារបស់យើងតែឥឡូវមេដាកំពុងឈឺណាមេដាកំពុងចិត្តដាច់ខ្យល់កូនកូននៅឯណាកំពុងជុលកែវខ្ញុំមិនខ្វល់ខ្ញុំនិយាយពីទស្សនៈគ្រប់គ្រងទស្សនៈហ្នឹងធ្វើជាមួយគ្នាបើមានទស្សនៈថាខ្ញុំនិយាយហ្នឹងវាប៉ះពាល់វ័យបហារិះគន់អីអញ្ជើញតមកវិញខ្ញុំស្វាគមន៍ពីព្រោះអ្នកជាទីតៃគេចូលចិត្តអញ្ចឹងម្នាក់ម្នាក់មានទស្សនៈរៀងខ្លួនហើយទាំងអស់នេះលោកពូអ្នកមីងមហិច្ឆតារបស់គេបានសម្រេចហើយ